ហោរាសាស្ត្រឆ្នាំទាំង12ប្រចាំថ្ងៃអង្គារទី15ខែតុលាឆ្នាំ2024ឆ្នាំជូតឆ្នាំជូតរាសីក្នុងថ្ងៃនេះគឺខ្ពស់ត្រដែតដំណើរជីវិតភ្លឺថ្លាតាំងតែដើមខែមករាមកម្លេះទីប្រថាខែនេះដួងរាសីឡើងខ្ពស់ម្ល៉េះហើយរាល់បញ្ហាជីវិតមិនជួបអ្វីជាឧបសគ្គច្រើននាំពិបាកឆ្លងកាត់នោះទេហើយសម្រាប់ថ្ងៃនេះទៀតសោតបើទោះបីមានការមមាញឹកក្តីលោកអ្នកត្រូវស្រវាស្រទិញពីព្រោះមិនអត់ប្រយោជន៍ទេគឺជោគសំណាងនោះនឹងហុចមកឲ្យវិញនៅពេលក្រោយអ្នកប្រកបរបររកស៊ីជួញដូរប្រកាសដែលធ្លាប់តែបោលហួសឬហោះរំលងពេលនេះអាចឈោងចាប់បានខ្លះខ្លះវិញហើយហើយបញ្ហាស្នេហាកំឡោះក្រមុំឬពោះម៉ាយមីម៉ាយក្តីបើលោកអ្នកចង់ផ្សំផ្គុំគ្រួសារឬចូលនិយាយដល់ចាស់ទុំតែងសម្រាប់ជោគជ័យដូចគាត់ប្រសើរឆ្នាំឆ្លូវឆ្នាំឆ្លូវរាសីខ្ពស់ត្រដែតនៅថ្ងៃនេះទោះលោកអ្នកធ្វើអ្វីក៏តែងជឿនលឿនសន្សំទៅមុខជានិច្ចក្រៅពីនេះបើមានបញ្ហាតូចធំតែងអាចដោះស្រាយចេញដោយងាយស្រួលថែមទៀតផងបើលោកអ្នកចង់សម្រេចចិត្តអ្វីមួយតែងទទួលផលប្រយោជន៍មកវិញនៅពេលក្រោយផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមិនថាទីចិត្តទីឆ្ងាយតែងហុចផ្លែផ្កានិងប្រមូលផលចំណេញវិលត្រឡប់ចូលផ្ទះវិញគួរជាទីកក់ក្ដៅរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងស្រស់ស្រាយជាទីបំផុតងាកមកឆ្នាំខាលឆ្នាំខាលរាសីក្នុងថ្ងៃនេះគឺល្អជាមធ្យមការរស់នៅបើជាស្ត្រីនៅថ្ងៃនេះគឺមិនត្រូវឆាប់ត្រជាក់ស្រាលជាទុកចិត្តគេពេកឡើយព្រោះបើការណាឆ្លោះឆ្លួយធ្លាក់ក្នុងគ្រោះចាញ់បោកគេហើយមិនងាយស្ដារឡើងវិញទេហើយការប្រកបការងារពុំត្រូវយកអារម្មណ៍ដាក់ខ្លួនដែរហើយត្រូវចងចាំថាទោះទៅទីណាក៏មានមនុស្សបែបនេះឬក៏មានមនុស្សដែលពិបាកជាងនេះទៅទៀតត្រូវគិតថាបញ្ហាមួយចំនួនកើតឡើងជារឿងធម្មតារបស់ជីវិតមនុស្សយើងការប្រកបរបររកស៊ីជួញដូរគឺជួបបញ្ហាប្រទាំងប្រទឹសនិងពិសេសឲ្យប្រយ័ត្នចំនួនវិវាទកើតឡើងគូក្រងប្តីប្រពន្ធនិងគូស្នេហាកំឡោះក្រមុំក្នុងពេលនេះមានភាពស្និទ្ធស្នាលដោយប្រក្រតីមិនមានអ្វីរកម្មចិត្តគូឲ្យកត់សម្គាល់ឡើយឆ្នាំថោះរាសីក្នុងថ្ងៃនេះគឺស្រុតចុងនៅសប្តាហ៍នេះដំណើរជីវិតដែលភ្លឺថ្លាឬលូតលាស់ឈានទៅមុខនោះតែទួញតែបើបញ្ហាមិនល្អនោះតែងតែកើតមានច្រើនឯបញ្ហាការងារល្អមានតិចឯអាក្រក់មានច្រើនជាងដោយឡែកការប្រកបការងារនៅថ្ងៃនេះវិញចូលប្រយ័ត្នការឡើងទីខ្ពស់ពីព្រោះថាងាយធ្លាក់ចុះឬជួបបញ្ហាលំបាកដោយប្រការណាមួយណាហើយបើជាអ្នកប្រកបរបររកស៊ីជួញដូរទោះជួញទីចិត្តទីឆ្ងាយការរកផលកម្រៃមិនឆ្លើយតបដោយសក្តីប្រាថ្នាទេឬអាចនិយាយបានថាគ្រាន់មួយទុបទល់រីឯបញ្ហាសក្តីស្នេហាកំឡោះក្រមុំធ្វើអ្វីអ្វីឲ្យចេះអប់រំខ្លួនឯងទើបគ្មានពាក្យថាត្រូវមកធ្លាក់ទឹកហើយមកអង្គុយទុកសោកដែលជាការហួសពេលបាត់ទៅហើយឆ្នាំរោងរាសីក្នុងថ្ងៃនេះខ្ពស់ត្រដែតដំណើរជីវិតបានចាប់ផ្ដើមភ្លឺថ្លាពិសេសស្ត្រីធ្វើអ្វីមួយគឺតែងឆ្លើយតបជាផលក្រន់កក់ក្ដៅដោយឡែកការប្រកបការងារនៅថ្ងៃនេះវិញទោះដួងរាសីថ្ងៃល្អប្រសើរក្តីប៉ុន្តែលោកអ្នកមិនអាចធ្វើអ្វីដោយការមិនប្រុងប្រយ័ត្នប្រយែងនោះបានឡើយបើពុំនោះសោតទេផលលំបាកងាយធ្លាក់មកឲ្យរែកប៉ុណ្ណាសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើចំនួនតូចធំបំផុតក្នុងរង្វង់គ្រួសារបើលោកអ្នកមានចំនួនវិវាទជាឱកាសល្អក្នុងការផ្សះផ្សាហើយសម្ព័ន្ធស្នេហាកំឡោះក្រមុំឬពោះម៉ាយមីម៉ាយក្ដីមានការយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាក្រាន់បាយឆ្នាំម្សាញ់រាសីក្នុងថ្ងៃនេះគឺល្អជាមធ្យមនៅខែនេះច្រើនតែប៉ះពាល់ទៅលើបញ្ហាសុខភាពក្រៅពីនេះបញ្ហាកិច្ចការងារវិញអ្នកខ្លះធ្វើស្ទើរមិនទាន់រឿងប្រកាសក៏ខ្សត់ខ្សោយនិងរឿងរ៉ាវផ្ទាល់ខ្លួនក៏ចោមរោមនាំឈឺក្បាលច្រើនដែរ
ដោយឡែកនៅថ្ងៃនេះវិញការបំពេញការងារមិនត្រូវធ្វើប្រហែសឬធ្វើដោយរួយរួយពីដៃបានទេបើពុំនោះសោតនឹងជះឥទ្ធិពលមិនល្អណាមួយនៅពេលក្រោយនាំពិបាកដោះស្រាយសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរក្នុងថ្ងៃនេះជួបការលំបាកក្នុងការរកផលកម្រៃណាស់ឯការជួញដូរទីចិត្តទីឆ្ងាយទៀតសោតកើតមានភាពប្រកាំរកុសច្រើនរីឯបញ្ហាគូស្នេហាប្រស្រីមានការហួងហែងនឹងម្នាក់ម្នាក់យកភាពប្រចាយប្រច័ណ្ឌដឹកមុខមិនតិចនោះទេឆ្នាំមមីឆ្នាំមមីរាសីក្នុងថ្ងៃនេះគឺស្រត់ចុះនៅថ្ងៃនេះដួងរាសីនៅតែមិនល្អប្រសើរទេម្ល៉េះហើយពុំផ្ដល់ផលល្អក្នុងការធ្វើរឿងរ៉ាវណាដែលសំខាន់ឬធំដុំឡើយហើយទាំងស្ត្រីបរោះបាទទោះបីធ្វើអ្វីក៏ដោយលោកអ្នកតាមតែចេះគិតឲ្យបានគ្រប់ជ្រុងជ្រោយទើបគ្មានពាក្យថាត្រូវមកដេកសោកសៅនៅពេលក្រោយចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញទោះធ្វើមុខចំនួនឆ្ងាយចិត្តមានការប្រែប្រួលពីល្អមកអាក្រក់ច្រើនដូច្នេះគួរមានការប្រយ័ត្នប្រយែងឲ្យបានខ្លាំងក្លាចំណែកឯបញ្ហាស្នេហាប្រស្រីក៏មានចិត្តប្រកែកប្រកាន់ឬចង់ឈ្នះចាញ់គ្នាច្រើននាំតែកើតរឿងសៅមងចំពោះគ្នាតែប៉ុណ្ណោះចាងាកមកឆ្នាំមមែឆ្នាំមមែរាសីក្នុងថ្ងៃនេះគឺស្រត់ចុងថ្ងៃនេះបើមានបញ្ហាឬរឿងរ៉ាវតូចធំចូលមកក៏កោផ្លូវចិត្តមិនត្រូវយកចិត្តទុកដាក់ច្រើនឡើយនាំតែមានរឿងមិនចេះចប់ប៉ុណ្ណោះការប្រកបការងារតូចធំលោកអ្នកតោងតែចងចាំថាការចេះធ្វើចិត្តត្រជាក់និងអត់ធ្មត់ទើបគ្មានបញ្ហាអាក្រក់ឈានចូលកើតសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញក្រន់កម្រើកបន្តិចវិញហើយបើចង់រកស៊ីចូលហ៊ុនជាមួយអ្នកដតីក៏មានភាពល្អប្រសើរដែរតែត្រូវត្រួតពិនិត្យសមាសភាពឲ្យបានត្រឹមត្រូវប្រយ័ត្នត្រូវចាញ់បោកគេរីឯបញ្ហាសក្តីស្នេហាកំឡុកក្រមុំមានការប្រឆាំងនិងចង់ចាញ់ឈ្នះគ្នាច្រើននាំឲ្យកើតការរកម្មចិត្តមិនតិចឡើយងាកមកឆ្នាំវកវិញឆ្នាំវកឫសីក្នុងថ្ងៃនេះគឺខ្ពស់ត្រដែតនៅថ្ងៃនេះដួងរាសីប្រែមកល្អប្រសើរម្ល៉េះហើយរកការធ្វើអ្វីមួយតែងមានការចម្រើនលូតលាស់និងមានជោគសេរីក្រាន់គប់ប្រសើរក្នុងថ្ងៃនេះដែរលោកអ្នកប្រកបកិច្ចការអ្វីក៏ដោយក៏អាចចាប់ផ្ដើមពេញដៃពេញជើងបានហើយអ្នកប្រកបរបររកស៊ីជួញដូរវិញជួបការលំបាកក្នុងការរកផលចំណូលបន្តិចព្រោះតែមានការប្រជែងគ្នាច្រើនហើយពិសេសប្រយ័ត្នមានចំនួនវិវាទព្រោះតែការបណ្ដាំអតិថិជនគ្នាចំណែកឯសម្ព័ន្ធស្នេហាប្រស្រីមានភាពផុយស្រួយចំនួនវិវាទណាស់ហើយបើចេះអត់ឱនឲ្យគ្នាខ្លះទើបអាចគេចពីរឿងរ៉ាវចម្រុងចម្រាស់ទៅរួចឆ្នាំរកាឆ្នាំរកាក្នុងថ្ងៃនេះរាសីល្អជាមធ្យមនៅថ្ងៃនេះរឿងរ៉ាវមួយចំនួនបានចូលយាយីហេតុនេះបើមិនចេះប្រើបញ្ញាដោះស្រាយទេរឿងរ៉ាវខ្លះតូចសោះនឹងវាប្រែរីកជាធំជាក់ជាពំខានការប្រកបការងារនេះពេលនេះលោកអ្នកមិនត្រូវហ៊ានរិះគន់ច្បាយនីឡើយប្រយ័ត្នជញ្ជាំងមានត្រជាកកើតមានរឿងរ៉ាវជាប់កន់ដល់អាត្មាខ្លួនវិញចំពោះអ្នកប្រកបរបររកស៊ីជួញដូរទោះជួញទីចិត្តទីឆ្ងាយមិនសូវដូចសំប្រកបប៉ុន្មានដែរគឺច្រើនខកបំណងហើយពិសេសឲ្យប្រយ័ត្នកើតរឿងចំនួនវិវាទថែមទៀតរីឯសក្តីស្នេហាកំឡោះក្រមុំកំឡោះក្រមុំកើតមានការរកម្មចិត្តនិងចម្រើនចម្រះចំពោះគ្នាច្រើនចំណែកឯឆ្នាំចររាសីក្នុងថ្ងៃនេះគឺល្អជាមធ្យមនៅខែនេះបើទោះបីដួងរាសីធ្លាក់ស្រុតចុះប៉ុន្តែដួងរាសីឆ្នាំគឺល្អជាមធ្យមម្ល៉េះហើយលោកអ្នកក៏អាចគ្រប់គ្រងដំណើរជីវិតបានល្អប្រសើរមួយចំនួនផងដែរការប្រកបការងារនៅថ្ងៃនេះលោកអ្នកជួបបញ្ហាណឿយណាយនិងប្រទាំងប្រទឹកច្រើនបន្តិចតែយ៉ាងណាក៏មានការរីកលូតលាស់សន្សឹមដោយសពមួយដងដែរអ្នកប្រកបរបររកស៊ីជួញដូរទោះជួញទីចិត្តទីឆ្ងាយពុំសូវគាប់ប្រសើរទេក៏មានការប្រុងប្រយ័ត្នប្រយែងបន្តិចពីព្រោះមានតែក្រុមមនុស្សចាំផ្ដួលរំលំដោយក្តីឈ្នានីច្រើនរីឯបញ្ហាស្នេហាប្រស្រីកុំគប្បី
លេងមេះម៉ោះច្រើននាំកើតជាបញ្ហាប្រទាំងប្រទឹងជាមួយគ្នាតែប៉ុណ្ណោះឆ្នាំកលឆ្នាំកលរាសីក្នុងថ្ងៃនេះគឺស្រុតចុះដំណើរជីវិតនៅខែនេះមានភាពរលូនល្អទៅមុខសន្សឹមសន្សឹមហើយធ្វើអ្វីក៏តែងឆ្លើយតបផលក្រំសុខស្រួលចិត្តហើយការប្រកបការងារច្រើនតែពុំសូវមានការចុះសម្រុងជាមួយអ្នកដទៃឡើយហើយពិសេសឲ្យប្រយ័ត្នគេទម្លាក់កំហុសឲ្យថែមទៀតសម្រាប់ថ្ងៃនេះដែរដោយសារដួងរាសីដាំក្បាលចុះដូចនេះការប្រកបរបររកស៊ីជួញដូរមានការថយចុះបន្តិចហើយបើមានបើករបរថ្មីផងតែងមិនសូវសមដូចបំណងទេចំណែកឯសម្ព័ន្ធស្នេហាកំឡុងក្រមុំមានការប្រែប្រួលផ្លាស់ប្ដូរព្រោះជួនត្រូវរើគ្នាជួនទាស់តែងគ្នា